បាទសូមជំរាបសួរដល់បងបងបងៗដែលកំពុងទស្សនាតាមប្រព័ន្ធ Facebook ហើយជំរាបសួរដែរដល់បងបងបងៗដែលកំពុងទស្សនាតាមប្រព័ន្ធ YouTube <coughs> បាទព្រោះយើងមានការថតទុកសម្រាប់ចាក់ផ្សាយសម្រាប់បង្ហោះនៅក្នុង YouTube <coughs> បាទហើយបយៈជូន ដែលថាកម្មវិធីដែលជាបាទដែលជាតំណាងក្រុមហ៊ុន ABC ណារៀបចំឡើងគឺមានបំណងផ្ដាល់ចំណេះដឹងដល់បងបងបងអូនលោកតាលោកយាយប្រិមិត្តយើងបាទជាពិសេសអ្នកដែលកំពុងតែមានចម្ងល់រាំរៃហ្នឹងដោះស្រាយអត់ចេញណាពួកពពកណ្ដឹងចម្ងល់ហ្នឹងវាទាមទារការយល់ណាការដឹងចំណេះបាទជាជាចំណុចសំខាន់ ណាដើម្បីឲ្យយើងអាចទទួលបានសុខភាពល្អមកវិញឬក៏ដោះស្រាយតានតឹងពេលវេលាជីវនីយ៍ពីជំងឺហ្នឹងវាអាស្រ័យទៅលើការយល់ដឹងហើយបើខ្វះការយល់ដឹងហើយវាជាបញ្ហាចោតមួយដែរបាទអញ្ចឹងនៅថ្ងៃនេះខ្ញុំបាទតំណាងក្រុមហ៊ុន DBC ក៏លើកប្រធានបတ်មួយទៀតបាទប្រធានបတ်ដែលលើកយកមកជម្រាបជូននេះគឺតកតងទៅនឹងរបេងកូនកដោណាដោយបានសន្យាពីម្សិលមិញអញ្ចឹងអឺយើងមានជំងឺរបេងសួត របេងឆ្អឹងហើយនិងរបេងកូនកដៅណារបេងសួតរបេងឆ្អឹងហើយនិងរបេងកូនកដៅណាបាទសាររបេងហីអញ្ចឹងមើលមើលតើខុសគ្នារវាងរបេងសួតរបេងឆ្អឹងហើយឥឡូវនេះយើងជុលតដល់របេងកូនកដៅហ្នឹងតើយ៉ាងម៉េចទៀតណាហើយរបេងកូនកដៅនេះបើយើងនិយាយទៅអូសពោះបាទសពថ្ងៃនេះគឺកើតច្រើនណាកើតច្រើនយើងភាសាយើងហៅថារបេងកូនកដៅណា បាទឬក៏យើងហៅថាបញ្ហាក្កពេញទឹកអីជាដើមលាក់អញ្ចឹងណាបាទអញ្ចឹងឥឡូវនេះមុននឹងចូលទៅដល់ប្រធានបတ်របស់យើងគេបានសសូមជំរាបជូនផងដែរថាប្រព័ន្ធផ្សព្វផ្សាយរបស់ក្រុមហ៊ុន NBC យើងមានប្រព័ន្ធផ្សព្វផ្សាយតាមរយៈ YouTube បាទតាមរយៈ YouTube បាទគឺ NBC ពលលឺសុខភាពបាទ NBC ពលលឺសុខភាពប្រព័ន្ធ YouTube របស់យើងណា ABC នឹងជាភាសាអង់គ្លេស ABC នឹងជាភាសាអង់គ្លេសទៅហើយដកក្លៀនបន្តិចទៅពន្លឺសុខភាពបាទហើយเพจនោះក៏ ABC ពន្លឺសុខភាពដែរเพจហ្នឹង YouTube ហ្នឹងតែមួយហ្នឹងបាទ ABC ដកក្លៀនតិចទៅពន្លឺសុខភាព ABC នេះជាភាសាអង់គ្លេសហើយដកក្លៀនពន្លឺសុខភាពបាទเพจមួយទៀតនោះឈ្មោះខ្ញុំបាទផ្ដាល់តែម្ដងគឺ Pang Lee Hau បាទ Pang Lee Hau នេះគឺអឺជាភាសាអង់គ្លេសណា P A N G P A N G - clear តិចទៅ L E H O U V ណោះប៉ាងលីហឺបាទហើយផេកមួយទៀតនោះគឺប៉ាងលីហឺដែរថែម EBC ពីក្រោយណ៎អញ្ចឹងយើងមានផេកហ្នឹង3ប្រភេទឯណោះហើយប្រព័ន្ធ YouTube ហ្នឹងមួយណាគឺ EBC ពលលិសុខភាពបាទហើយប្រព័ន្ធទូរសាពរបស់ក្រុមហ៊ុន EBC មាន3ប្រព័ន្ធលេខដូចទឹកគ្នានឹងឯងគត់ទុយខុសតកបាលគឺមាន012 ឬ015កតុយដូចគ្នាគឺ98 11 25 98 11 25បាទហើយបើខ្សែទៀតនេះ088 time line 8មួយទៀតមកបាទ088 time line 8មួយទៀតទៅកតុយដូចគ្នាគឺ98 11 25បាទបាទអញ្ចឹងនឹងប្រព័ន្ធ អ <laughs> uh, ឺទូរសាពណាប្រព័ន្ធទូរសាពរបស់កម្មវិធី MBC បាទបាទអញ្ចឹងប្រធានបត់អឺបងៗបងៗញយលហើយថារោគបេងកូនកដោណាប្រធានបត់របស់យើងណាអឺភាសាខ្មែរយើងយើងហៅរោគបេងកូនកដោអញ្ចឹងឬក៏យើងហៅថារោគបេងក្ពិញទឹកដែលភាសាអង់គ្លេសគេហៅថា limnoid limnodes tuberculosis បាទ limnoid tuberculosis បាទរបេងកូនកដោឬក៏របេងក្ពិញទឹកវាកើតនៅតាមណាវាកើតនៅកហ្នឹងអ្នកសងខាងដុំពោកហ្នឹងកណាបាទអាហ្នឹងជាទូទៅខ្មែរយើងហៅថារបេងកូនកដោហើយរបេងក្ពិញទឹកអីហ្នឹងរបេងព្លឹកទឹកមិនស្អើគេនិយាយអាហ្នឹងវាច្រើនរបេងកូនកដោអីចឹងទៅខ្មែរយើងគេហៅអញ្ចឹងណាប៉ន្តែខ្ញុំចង់បញ្យល់ថាស្អីទៅដែលហៅថាកូនកដោហ្នឹងបាទកូនកដោហ្នឹងយ៉ាងម៉េចអញ្ចឹងយើងឃើញកើតច្រើនណាជំងឺនេះសពថ្ងៃជាពិសេសខ្មែងៗក៏ចាស់ចាស់ក៏ច្រើនណា មិនថាក្មេងថាចាស់ទេតាមពិតវាអាចកើតប៉ុន្តែគាត់ថាភាកច្រើនក្មេងបាទភាកច្រើនក្មេងអឺតែក៏សមូរឃើញចាស់ដែរតាណារបិញកូនកណ្តោហ្នឹងណាហើយហ្នឹងក៏អាចគ្រោះថ្នាក់ហីមិនក៏អាចគ្រោះថ្នាក់ដែរហ្មងបាទពីព្រោះហ្នឹងវាមានការលេីឡំនៃជំងឺផ្សេងទៀតដូចជាមហារីកកូនកណ្តោឲ្យច្បាស់ជួនកាលវាជាพันธุ์ភាកសាដៀងគ្នាណាพันธุ์ភាកសាដៀងគ្នាជួនកាលវាដោះសាច់ណាវាជាប្រភេទដោះសាច់នេះអញ្ចឹងបានថាថ្ងៃនេះគឺធ្វើការបកស្រាយពន្ធយល់ ណ៎ដល់បងបងប្អូនបងប្អូនទាំងអស់ដើម្បីស្វែងយល់អំពីជំងឺប្រភេទហ្នឹងណាតើតើវាកើតឡើងរបៀបម៉េចហើយមូលហេតុអីណាហើយតើត្រូវដោះស្រាយយ៉ាងណាឲ្យទាន់ពេលវេលាណាចំពោះជំងឺរបេងកូនកណ្តោតហ្នឹងណាបាទអញ្ចឹងមុននឹងចូលរបេងកូនកណ្តោតនេះខ្ញុំបានសូមបាទសូមពញុលអំពីពាក្យថា Lim node Lim nodes បាទ limnod នឹងជាភាសាខ្មែរយើងយើងយើងបកប្រែខ្មែរថាកូនកណ្តោកូនកណ្តោអីចឹងណាបន្តែទិយធិតពិតបើយើងនិយាយចំតែហ្មងអាហ្នឹងមិនមែនជាភាសាភាសាកូនកណ្តោហ្នឹងវាក៏ពេញទឹកបាទគេហៅថាក៏ពេញទឹកណាអាហ្នឹង float glands ណាឬក៏ watery glands ណាប៉ះគេភាសាបាភាសាអង់គ្លេស watery គេ float ក៏បានឬក៏ limnodes នឹងភាសាអង់គ្លេសណា បាទកាពេញទឹកឥឡូវយើងយើងស្គាល់ពីកាពេញទឹកសិនមុននឹងចូលទៅដល់ជំងឺរបេងកូនកដោរបេងកាពេញទឹកអីហ្នឹងគឺស្គាល់ពាក្យថាកាពេញទឹកសិនបាទកាពេញទឹកនឹងជាកាពេញតូចតូចដែលមានទួលន िती ចម្រោះទឹកដែលរត់ជុំវិញប្រព័ន្ធកាពេញទឹកហ្នឹងឯងណាជាផ្នែកមួយនៃប្រព័ន្ធការពាររបស់យើងវាអាចចម្រោះចោលរសារធាតុគ្រោះថ្នាក់នឹងកោសកាមារិកនិងបច្ឆັງនឹងការរលាកផ្សេងៗ បាទវាជាក្ពិញមួយណាវាជាក្ពិញមួយដែលមានទូនីតិចម្រោះបាទមានទូនីតិចម្រោះណានៅពពុះសារធិធគ្រោះធណៈនៅពពុះកោសิกមហារាជណាក៏ក៏ជួយក្នុងការប្រឆាំងទៅនឹងការរលេះណាមេរុប៉ាតរីផ្សេងផ្សេងណាក្ពិញទឹកនោះណា បាទអញ្ចឹងអានឹងវាមានតួលេខនីតិអឺដំណើរការជាប្រព័ន្ធការពៀមួយដែរណាក៏ពេញទឹកហ្នឹងគឺឲ្យច្រើនណាអានឹងមិនណែនតិចទេណានៅក្នុងខ្លួនរបស់យើងអូច្រើនណាបាទអញ្ចឹងស្ដាប់ឲ្យទាន់ណាស្ដាប់ឲ្យទាន់ហ្នឹងគេហៅថា Limbs Node ជាភាសាអង់គ្លេសហើយខ្មែរយើងបើបកឲ្យចំហៅថាក្ពិញទឹកណាមិនហៅកូនកដោទេប៉ិនតែយើងធម្មតាយើងចេះតែនិយាយតគ្នាអញ្ចឹងទៅណាតាមភាសាគ្រូបរាណខ្មែរអញ្ចឹងគេហៅថាកូនកដោកូនកដោអីចឹងណា បណ្ដាយាយចំក៏ពេញទឹកបាទជាក្ពិញណាដែលមានតួលេតិចម្រោះដែលមានតួលេតិចម្រោះណាចៅនៅពពួកកោសិកាមហារិទ្ធនៅពពួកអឺគេហៅថាសារធិធឬក៏បាក់តេរីវីរុសដែលគ្រោះថ្នាក់ចូលមកវាត្រូវឆ្លងកាត់ក្ពិញទឹកនឹងក៏អញ្ចឹងក្ពិញទឹកទុបស្កាត់ទុបស្កាត់ណាមានតួលេតិអញ្ចឹងពួកហ្នឹងវីរុសទៅតាមទឹកហ្នឹងឯងក្ពិញទឹកហ្នឹងអញ្ចឹងទឹកវីរុសពេញខ្លួនណាយើងហៅថាហ្វ្លូហ្នឹង រត់ពេញខ្លួនទៅអស់នៅក្នុងរាងកាយប៉ណ្ណេះទៅឆ្លងកាត់ក្កពេញហ្នឹងឯងឆ្លងកាត់ក្កពេញហ្នឹងហើយក្កពេញហ្នឹងមានតួលេតិចម្រោះវាចេញទុបស្កាត់វាចេញណែរលមេរោគបាក់តេរីដែលចូលទៅហ្នឹងវាត្រូវទុបស្កាត់ហើយហើយរលកោសិកាដែលគ្រោះថ្នាក់កោសិកាដែលមិនល្អនៅកោសិកាមហារីកជាដើមលាក់ហ្នឹងវាត្រូវចម្រោះចោលតាមរយៈក្កពេញហ្នឹងបាទតាមរយៈក្កពេញទឹកហ្នឹងណែហ្នឹងចង់ឲ្យយល់អញ្ចឹងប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 ្អូនបានជ្រាបណែអញ្ចឹងស្ដាប់ឲ្យទាន់អាហ្ន ណែជាកប៉េងតូចតូចដែលមានទូន िती ចម្រោះទឹកដែលរត់ជុំវិញកប៉េងទឹករត់ពេញទាំងអស់នៅក្នុងហ្នឹងវាមានសរសៃឈាមវារត់រត់ពេញកប៉េងហ្នឹងហើយវាជាផ្នែកមួយនៃប្រព័ន្ធការពាររបស់យើងណ៎ហ្នឹងវាប្រព័ន្ធការពារព្រោះវាទប់ស្កាត់បាទទប់ស្កាត់នៅពពកកោសកាមហារាជពួកមេរុកបាក់តេរីអីណែដែលចូលមកវាទប់ស្កាត់ដែរហើយវាចម្រោះចោលពពកកោសកាដែលមិនប្រខកដីពួកកោសកាខ្លះវាអត់ប្រខកដីទេវាកោសកាគ្រោះថ្នាក់អញ្ចឹងវាចម្រោះចោលឃើញណែ បាទនឹងអានឹងចឹងហើយប្រឆាំងរលាកផ្សេងផ្សេងប្រឆាំងរលាកនឹងតាមរយៈការដែលវាបញ្ចេញនៅពពុកោសកាទៅទុបទលជាមួយនឹងមេរូបាក់តេរីហ្នឹងណាដើម្បីក៏ក៏មានការរលាកចឹងយើងនិយាយដោយគិតថាប្រឆាំងនឹងការរលាកផ្សេងផ្សេងហ្នឹងក្ពិញទឹកហ្នឹងណាបាទចឹងស្កល់ស្កល់ស្កល់ក្ពិញទឹកហ្នឹងបងបងប្អូនព្រឹម្មិតយើងទាំងអស់ណាបាទយើងយើងស្កល់ពាក្យថាក្ពិញទឹក បាទអញ្ចឹងក្កពេញទឹកនេះមនុស្សមានក្កពេញទឹកប្រហែលជា500ទៅ600កន្លែងក្នុងសរីរាងកាយយើងហ្នឹងមានក្កពេញទឹកច្រើនណាណា5ទៅ600បាទ5ទៅ600កន្លែងមែនតិចទេបាទលីមណូតរបស់យើងហ្នឹងគឺច្រើនណានៅពីពេញរាងកាយណាប្រជុំគ្នានៅក្រោមគ្លៀកគៀនកលៀនសងខាងកត ्रू ងនៅពោះឃើញទេយើងមានក្កពេញទឹកនៅត្រង់កហ្នឹងបាទកហ្នឹងញែកមកនេះ ណែហ na, ើយនៅក្លៀកសងខាងក្លៀកណែហើយគៀនកលៀននេះកលៀនអាក្បែបផ្លោកណោមយើងហ្នឹងណែគេហៅតែកលៀនទេណាណែនៅកលៀនហ្នឹងហើយត្រូងក៏មានដែរកពីងទឹកដែរហើយនឹងពោះក៏មានពេញទឹកដែរអញ្ចឹងកពីងទឹកហ្នឹងមានច្រើនណាស់មិនមិនតិចទេណាណែ5-600កលែងនោះនៅក្នុងរាងកាយយើងអញ្ចឹងរាល់អឺទឹកហ្នឹងគេហៅថាពួក body fluid ហ្នឹងណែជាសំឡេងអង់គ្លេសហៅថា body fluid ពួកកពីងទឹកហ្នឹងវារត់ឆ្លងកាត់ បាទរត់ឆ្លងកាត់អាក្កពេញហ្នឹងអាទឹកហ្នឹងច្រឡំអស្ចារ្យស្ដី body fluid ហ្នឹងអាទឹកបោះរាងកាយយើងមួយហ្នឹងគឺរត់ឆ្លងកាត់ទៅហើយពពោះក្កពេញហ្នឹងវាចម្រោះចោលណ៎ចម្រោះចោលនៅពពោះកោសកាមហារាជកោសកាមិនប្រុសក្ដីជាច្រើនទៀតចម្រោះចោលនៅពពោះមេរុប៉ាតេរីអីផ្សេងផ្សេងហ្នឹងណាបាទចម្រោះចោលទាំងអស់អត់ឲ្យនៅទេអញ្ចឹងយើងមានក្កពេញទឹកនឹងច្រើនណាមាននៅក្នុងរាងកាយទាំងមូលហ្នឹងណា បាទសបោតដោយក្ពិញទឹកនឹងអញ្ចឹងបងបងប្អូនយល់ណាយល់ពីរឿងក្ពិញទឹកនឹងដែលយើងភាសាខ្មែរបច្ច័កម្ដងទៀតគេហៅថាកូនកដោកូនកដោអញ្ចឹងណាបាទអានឹងយើងភាសានិយាយជាថាកូនកដោកូនកដោអីចឹងតាមពិតវាជារឿងក្ពិញទឹកដែលប្រសាំងអង់គ្លេសហៅថា Limnods ណាបាទអញ្ចឹងស្ដាប់ឲ្យទាន់ក្ពិញទឹកនឹងមានច្រើនណាមាននៅកណែនេះនៅកនោះសងខាងកហ្នឹង អឺមកខាងស្មាណាក៏ស្មាហ្នឹងម៉េចហីក្រោមគ្លាកហ្នឹងក៏មានក្កពេញទឹកបាទហើយនៅគៀនកលៀនគលៀននៅក្បែរផ្លោកនោមយើងក្បែរប្រព័ន្ធបន្តពូជរបស់មនុស្សនេះប្រុសស្រីនេះនៅគៀនកលៀនហ្នឹងក៏មាននៅពោះក៏មាននៅត្រូងក៏មានក្កពេញទឹកហ្នឹងមានច្រើនកន្លែងណាមានច្រើនកន្លែងហើយវាមានតួលេខចម្រោះអញ្ចឹងណា បាទមានទុនទីចម្រោះចោលទុបស្កាត់នៅពពក់មេរោគប៉ាតេរីផ្សេងផ្សេងដែលចូលមកហ្នឹងគឺថាវាជាអ្នកទុបស្កាត់ហើយយើងក៏កុំបានក៏ពេញទឹកហ្នឹងស្មានថាស្មានថាយើងអាចទុបតុលជាមួយនឹងពពក់មេរោគរលាកបានអីនៅកុំអីហ្នឹងគឺថាងាករលាកងាករលាកខ្វះនៃមេរោគដែលចូលក្នុងខ្លួនយើងប៉ណ្ណេះមេរោគមួយចំនួននឹងវាអត់អាចឈ្នះដោយសារយើងមានឧបករណ៍ការពារហ្នឹងដូចជាកាពីងទឹកជាដើម អ្នកដូចជាកោសកាឈាមសជាដើមណាមានច្រើនប្រព័ន្ធការពាររបស់យើងនេះមានឧបករណ៍ការពារច្រើនណាហើយដោយដូច្នេះហើយបានយើងអាចຮູ້មកអាយុប៉ុណ្ណាប៉ុណ្ណាបើកុំអីយើងមិនដឹងជាដល់ណាដល់ណីបាត់ហើយណាបាទអញ្ចឹងនឹងឲ្យយល់អញ្ចឹងណាបងបប្អូនឲ្យយល់ឲ្យយល់អញ្ចឹងបាទឥឡូវយើងនិយាយពីហើមកពិនទឹកយើងនិយាយហើមកពិនទឹកមិនបានហើមណាអឺដោយ អឺដូចខ្មែរយើងអឺដែលលើដែលអ្នកហើមកូនកដោដែលលើនេះដែលបើខ្វាក់អីអ្នកហើមកូនកដោមកកណោអ្នកសាប់ថ្ងៃហ្នឹងសម្បូរផងបាទហើយក៏បាត់ទៅវិញទៅមានហ្នឹងមានអញ្ចឹងហ៎មានមានអឺណែនេះទេមានអឺហើមអាស្អីគេហៅអីក្លោតេនណាភាសាខ្មែរគេហៅក្លោតេនណាអាហ្នឹងគឺវាក្មែនក្លោតេនក្លោអីទៅវាក៏ពេញទឹកហ្នឹងឯង អានែហើយយើងគូរូបក្លាគូអីក្លាគេតាគូរូបក្លាអ្នកឆ្នាំក្លាយុទ្ធគូរូបក្លានោះជាវិញបាទតាមពិតមែនទេមែនគូរូបក្លាទេជាទេមិនទេថាគូរូបឯងសូម្បីដាក់ក្លាមកទៅមូលក៏វាមិនជាដែរក្លាគេតាគូរូបក្លាជាអីចាស់ចាស់ជាជាជាជឿតគ្រាអញ្ចឹងតើអឺហើយយើងហៅក៏លតេនអីកណ្ដុរកូនកណ្ដោអីជាដើមលាក់អញ្ចឹងណា បាទតាមពិតវាមិនមែនទេអត់មានតាក់ទងអីរឿងរាវអស់នឹងទេវាតាក់ទងរឿងកប៉េងទឹកនឹងឯងបាទអឺហើមកប៉េងទឹកនេះឯងសុំបញ្ជាក់ជូនថាហើមកប៉េងទឹកណាឬក៏ហើមកឡតែនឬកូនកដោណាសុំបញ្ជាក់ជូនថាអញ្ចឹងតាមពិតវាជា limnodes limnodes ណាភាសាអង់គ្លេសហៅថា limnode នឹងវាជាកប៉េងទឹកដែលវាធ្វើការប្រយុទ្ធប្រឆាំងនៅពេលដែលវាហើមហ្នឹងគឺវាបង្ហាញអំពី ណែសកម្មភាពដែលវាប្រឆាំងទៅនឹងណែពពកមេរោប៉ាតរីដែលចូលមកហើយណែពេលដែលវាហើមហ្នឹងណែយើងយើងហើមយើងក្តៅខ្លួនឯងយើងក្តៅខ្លួនឃើញឯងក្តៅខ្លួនណែយើងក្តៅខ្លួនណែអញ្ចឹងហើយបានចាស់ចាស់ក្តៅខ្លួនហើមកូនក្តៅពេញតែមកបាទហើយក៏បាត់ទៅវិញទៅណែក៏បាត់ទៅវិញទៅជាទូទៅអញ្ចឹងអកឡតេហ្នឹងក៏យ៉ាងដែរដូចគ្នាអញ្ចឹង អើតាមពុទ្ធក៏ពេញទឹកវិធមតូចណាធំវាហៅកឡោតេណាតូចហៅកូនកណ្តោយអីចឹងទៅខ្លះក៏គេហៅកូននៅដៅហៅកឡោតេទាំងអស់ខ្លះគេហៅកឡោតេនេះស្រុកខ្លះគេហៅកូនកណ្តោយទាំងអស់នឹងឯងចឹងទៅណាប៉ុន្តែតាមពុទ្ធវាជារឿងរបស់កុពេញទឹកហើយនៅពេលដែលវាហើមនឹងគឺវាជាសញ្ញានៃការដែលវាធ្វើការប្រឆាំងទៅនឹងនៅពពួកមេរុបាក់តេរីដើម្បីបង្គំឲ្យបង្កការលាកពេលដែលវាហើមនឹង បាទពេលហ្នឹងគឺមានមេរោគចូលមកបាទមានប៉ាតេរីចូលមកមានកោសិកាមិនប្រកកដីចូលមកហ៎គេណាអញ្ចឹងពេលហ្នឹងក៏ពេញទឹកវាធ្វើការហ៎ណាជាពិសេសតើកាលណាចូលមកកន្លែងណាវាធ្វើការទៅហ្នឹងណាភ្នាក់ចរើនហ្នឹងគឺពេញទឹកនៅសងខានកអហើយនឹងកលៀនដែលមានទួលនីតិសកម្មជាងគេភ្នាក់ចរើននៅសងខានកយើងហ្នឹងហើយនឹងកលៀនណាដល់អញ្ចឹងទៅគឺថាពេលដែលវាធ្វើការហ្នឹងវាហើមមក ឃ <mí> ើញណាធัวការនឹងធัวការយ៉ាងម៉េចធัวការប្រឆាំងទៅពួកជាមួយពួកមេរោគប៉ាតេរីឆ្លៀនពៀនដាច់ចូលមកវិញធัวការអញ្ចឹងវាប្រឆាំងទៅអញ្ចឹងឃើញណាហើយដល់ពេលវាធัวការប្រឆាំងអញ្ចឹងវាចាប់ដើមហើមហ่ะដូចខ្មែរយើងថាហើមកលៀនហើមកលៀនឃើញណាហើយយ៉ាងហ្នឹងក្តៅខ្លួនហ่ะហើមកលៀនហ្នឹងក៏ក្តៅខ្លួនដែរណាអាហ្នឹងដោយសារតែវាកំពុងធัวការប្រឆាំងដល់ពេលវាប្រឆាំងទៅឈ្នះបាទវាប្រឆាំងទៅឈ្នះ មេរោគទាំងអស់ហ្នឹងអាចបង្កការរលេះបានវាវាចាញ់ណាកពិញទឹករបស់យើងហ្នឹងណាវាឈ្នះដល់អ៊ីចឹងដល់ពេលឈ្នះហើយបានមួយរយៈក្រោយវារៀបទៅវិញឯងវិជាទៅវិញឯងណាហើយដល់ក្ពបជួនពេលហ្នឹងយើងគិតថាយ៉ាងម៉េចគិតថាគួស្អីរូបខ្លាអ៊ីចឹងទៅវិជាណាហើយហ្នឹងជំនឿបុរាណណាជំនឿបុរាណថាគូរូបខ្លាអ៊ីចឹងតាមពិតមិនមែនមិនគូក៏វិជាដែរ ព <pyat> ីព្រោះហ្នឹងវាវាទូនទីធម្មជាតិវាអញ្ចឹងឯងឃើញណ៎ណ៎ມັນគូក៏វាជាទៅវិញដែរហើយបើសិនវាមិនប្រុងមិនជាណាទៅគូគំថាគូយកខ្លាមកទងនោះក៏វាមិនជាដែរអានេះចង់បញ្យលជូនបងបងពូឲ្យជឿអញ្ចឹងអញ្ចឹងយល់ឲ្យហើយណាហើមក៏ពេញទឹកឬហើមកូនកណ្តោជាសញ្ញាអំពីការដែលវាប្រឆាំងទៅនឹងការរលាកឬក៏មានរូបផ្សេងៗចូលមកបន្ទាប់មកវាក៏បាត់ទៅវិញ ជាទូទៅអញ្ចឹងណាជាទូទៅណាដែលយើងសង្កេតឃើញណាហើមអញ្ចឹងបាត់ទៅហើមអញ្ចឹងបាត់ទៅប៉ុន្តែវាមានករណីដែរប៉ុន្តែណាប៉ុន្តែបើវាហើមឲ្យអត់បាត់អានឹងរឿងហើយរឿងហើយអាហើមឲ្យអត់បាត់ណាអាបាត់ទៅវិញអានឹងវាជាសកម្មភាពរបស់កពិញទឹកបើបើហើមអត់បាត់អានឹងរឿងហើយហើមអត់បាត់វាមានតែកពិញទឹកនឹងចាប់ដើមអីចាប់ដើមរលាកខ្លួនឯងហ្នឹង តែខ្លួនឯងនឹងវាបរាជ័យណាធម្មតាវាទៅទប់ស្កាត់ហ្នឹងមេរោគប៉ាតេរីពីពួក virus ផ្សេងផ្សេងណាដែលវាទប់ស្កាត់ទាំងដល់វាទប់ស្កាត់ឈ្នះហាមទៅបាត់ទៅវិញបើទៅបើសិនក្នុងករណីដែលវាហាមឲ្យអត់បាត់ពេលដែលហាមអត់បាត់សញ្ញាបង្ហាញឲ្យឃើញថានងហើយជាការរលាកក៏ពេញទឹកខ្លួនឯងណាមានន័យថាមេរោគហ្នឹងចាប់ដើមវាយប្រហារហើយមកចាប់ដើមវាយប្រហារបានជោគជ័យហើយមកលើមកលើកពេញទឹកហ្នឹង មើលណាอันទី1បើសិនវាអត់បាត់ទៅវិញណាទី2បើអត់ទៅបាត់ទៅវិញវាមានតែរឿងមួយទៀតគឺសាច់ដុសនឹងកុពេញទឹកនឹងតែម្ដងមែនទេទី3បើវាអត់បាត់ទៅវិញមានន័យថាកោសិកាមហារិទ្ធអាចកើតឡើងនៅកន្លែងកុពេញទឹកហ្នឹងឬក៏កោសិកាមហារិទ្ធអាចសាយភាយពីកន្លែងផ្សេងមកហើយមកជាប់នៅកន្លែងហ្នឹងអាហ្នឹងក្នុងករណីដែលកុពេញទឹកហ្នឹងវាអត់បាត់ទៅវិញតែបើវាបាត់ទៅវិញបាន័យថាវាជ័យចំណេះ ណ៎វាអត់មានមានរោគមានអីទេឬក៏វាអត់មានកោសកាមហារីកឬសាច់ដុះអីទេណ៎វាជាការតុបតលជាមួយនឹងមេរោគបាក់តេរីណ៎ដែលកើតចូលក្នុងក្នុងរាងកាយយើងហ្នឹងណ៎ហើយដល់អញ្ចឹងវាប្រឹងធ្វើការទៅវាធ្វើឲ្យក្តៅខ្លួនហើយហើមណ៎អានេះជារឿងធម្មតាមិនធ្ងន់ធ្ងរទេណ៎ប៉ុន្តែបើដូចខ្ញុំនិយាយអញ្ចឹងបើសិនវាអត់បាត់ទៅវិញទេអាហ្នឹងមិនន័យថាក៏ពេញទឹកហ្នឹងតុលប្រាជ័យឲ្យ ແລະតើធัวបរាជ័យបានន័យថាម៉េចបានន័យថាមេរោគផ្សេងផ្សេងហ្នឹងអាចនឹងចូលមកហើយវាយប្រហារទៅលើកប៉េងទឹកណាធ្វើឲ្យកប៉េងទឹកហ្នឹងខូចបដាបដាអានឹងទី1ទី2អាចនឹងមានជំងឺសាច់ដុះនៅក្នុងកប៉េងទឹកហ្នឹងខ្លួនឯងស្រាប់ហើយនេះទី3អាចនឹងមានការកើតឡើងនៅមហារិទ្ធណាកោសកាមហារិទ្ធណាវាវាចូលមកក្នុងហ្នឹងឬក៏វាកើតឡើងដោយខ្លួនឯងនៅក្នុងហ្នឹងឬក៏វាផ្សាយភាយមកពីកន្លែងណាផ្សេងអញ្ចឹង3កត្តាហ្នឹងអញ្ចឹងគេខ្លាចដល់នឹង ណេះគេខ្លាចអានឹងអាខ្លាចអាអាសាច់ដុះឬក៏អាកោសកម្មមហារិកនឹងណេះហើយក៏ខ្លាចមួយទៀតដល់ផងដែរគឺក៏ពេញទឹកដែលវាអត់រួមទៅវិញនឹងវារលាកបាទវារលាកណេះអារលាកនឹងរលាកដោយសារអីដោយសារមានរោគប៉ាតេរីដែលវាចាញ់នឹងនឹងមានរោគប៉ាតេរីដែលវាយបហាមកលើវាហើយវាចាញ់នឹងគេណេះអញ្ចឹងច្រើនណាស់នៅក្នុងហ្នឹងអញ្ចឹងរឿងរឿងអឺអឺបញ្ហាក៏ពេញទឹកនឹងគឺវាជារឿងមួយសំខាន់ណាស់ដែលយើងត្រូវខិតខំ ណ៎ដែលយើងត្រូវយកចិត្តទុកដាក់ណានៅក្នុងការថែទាំហ្នឹងគឺសំខាន់យោមែនតើបើអញ្ចឹងទៅយើងអាចបញ្ហាឥឡូវសួរថាមេរោគប៉ាតិរីហ្នឹងយ៉ាងម៉េចឥឡូវយើងចូលទៅក្នុងចំណុចហ្នឹងណាបាទអញ្ចឹងហើមក្កពេញទឹកយើងមិនเคยឃើញឃើញៗក្កពេញទឹកនៅក្រោមឃ្លៀកឃើញណានៅខាងនេះបានមើលរូបហ្នឹងខាងខាង YouTube វិញមើលរូបឃើញបាទនៅនៅកហ្នឹងឃើញណាកហ្នឹងហកឃើញណានេះជារូបភាពនេះនកូននកៀនកលៀនណ៎នកៀនកលៀនណាអាចសងខាងប្រដាប់ភេទរបស់យើងណា កបាយផ្លោកនោមហ្នឹងជំនៀងជំនៀងហ្នឹងខ្មែរយើងហៅកលៀនហ្នឹងអញ្ចឹងសបោហើមហ្នឹងបាទដូចពីដើមគេថាហើមកលៀនតែហើមកលៀនវាកើតស្វាយបើមិនអីគេថាអញ្ចឹងអាហ្នឹងវាត្រូវហើយព្រោះកពិញទឹកវាទុបតុលជាមួយមេរោគអស់ហ្នឹងហើយដល់ទុបតុលជាមួយមេរោគអស់ហ្នឹងវាចាប់ដើមធ្វើសកម្មភាពអញ្ចឹងហើមក្តៅខ្លួនណែហ្នឹងអញ្ចឹងណាបាទបើកាថាមានមេរោគហើយបើគេអត់ហើមទេបាទនេះថាមេរោគហ្នឹង វាមិនចូលច្រើនឬក៏វាតិចតួចនៅក្នុងរាងកាយយើងអីចឹងទៅអញ្ចឹងអ្នកអាសាហើមហ្នឹងបានន័យថាអ្នកហ្នឹងអាសាទទួលរងនៅមេរោគໄວបាហាបាទទទួលរងមេរោគໄວបាហាអ្នកអាសាហើមហ្នឹងណាបាទអញ្ចឹងហ្នឹងចង់បញ្ញលជូនឥឡូវយើងយល់អ្ហ្មិញហ្នឹងអញ្ចឹងអញ្ចឹងយើងស្ដាប់ឲ្យបានយើងប្រតិបត្តិរបស់យើងនិយាយពីរបេងកូនកដោណាប្រតិបត្តិរបស់យើងនិយាយពីរបេងកូនកដោណាអញ្ចឹងរបេងកូនកដោហ្នឹងគឺបើយើងនិយាយមួយទៀតថារបេងក៏ពេញទឹក ណ៎របែងកំពេញទឹកនេះនេះកំពេញទឹកសងខាងកក្លៀកអីយ៉ាងទៅណ៎យើងហៅអញ្ចឹងណាបន្តមុននឹងចូលរបែងកូនកដោនឹងខ្ញុំបាទក៏សុំពន្យល់ជូនថាស្អីទៅហៅថាកូនកដោស្អីទៅហៅថាកំពេញទឹកនឹងអញ្ចឹងយល់កំពេញទឹកកំពេញទឹកមានប្រហែលជា5ទៅ600កន្លែងណ៎មានច្រើននៅសងខាងកស្មាបាទមាននៅនឹងត្រូងណ៎មាននៅត្រូងមាននៅពោះមាននៅកលៀនណ៎មាននៅកៀនកលៀនយើងណ៎ ណែមិននៅតម្រង់ណោមនេះគឺតម្រង់ណោមនៅក្រោចនេះណែចង់បញ្យលជូនអញ្ចឹងណាបាទហើយពេលដែលវាហើមហ្នឹងបាននិយាយថាម៉េចណែអានឹងរំលឹកឡើងវិញពេលដែលហើមហ្នឹងបាននិយាយថាវាប្រយុទ្ធប្រឆាំងណែប្រយុទ្ធប្រឆាំងទៅនឹងមេរោប៉ាតេរីណែដែលវាឆ្លៀនពេលចូលមកវាវាចម្រោះចោលនៅពពុះកោសកាមហារីកកោសកាមិនប្រខក្តីផ្សេងផ្សេងណែបាទអញ្ចឹងយល់ហើយណាយល់តែចំណុចហ្នឹងបាទចောက်ឥឡូវចូលទៅដល់ជំងឺរបែងកូនកណ្តោឥឡូវជំងឺយ៉ាងម៉េចរបែងកូនកណ្តោ របេងកូនកដៅជាប្រភេទជំងឺដែលមេរោគរបេងឈ្មោះហៅថាមីកូបាក់តេរីចេញពីសួតចូលទៅក ann ឈាមហើយរត់ទៅក ann កពិនតឹកណាហើយបង្កការរលាកឲ្យហើមដោយខ្ញុំបានពន្យល់ខាងដើមអញ្ចឹងថាមេរោគបាក់តេរីផ្សេងផ្សេងវាចូលទៅកពិនតឹកនឹងវាធ្វើការតុបតុលវាធ្វើការប្រឆាំងគំឲ្យបង្កការរលាកប៉ុន្តែនៅពេលដែលវាបរាជ័យនៅពេលដែលវាបរាជ័យអញ្ចឹងវាចាប់ដើមហើមដោយអត់ស្រកទៅវិញទេ នៅពេលដែលវាបរាជ័យនោះវាអត់ស្រកទៅវិញទេឃើញទេអាអាវាឈ្នះវាស្រកទៅវិញប៉ិនដល់ពេលវាវាចាញ់វាអត់ស្រកទៅវិញទេមានន័យថាមេរោគហ្នឹងវាវាយប្រហាចូលមកដល់ពាកថារបេងកូនកដោហ្នឹងគឺយើងដឹងថាពាកថារបេងរបេងវាជាប្រភេទជំងឺវាមានរបេងសួតរបេងឆ្អឹងហើយនិងរបេងកូនកដោណាមេរោគរបេងសួតហ្នឹងដែលវាវាយប្រហាទៅលើក្ពិញទឹកនេះក្ពិញទឹកទុបទល់អត់ឈ្នះ ហើយមេរោគរប័យសួតវាត្រូវចូលទៅក្នុងសួតប៉ុន្តែដោយសារវាអត់ចូលទៅក្នុងសួតដូច្នេះវាចូលទៅតាមឈាមណាចូលទៅតាមឈាមវាជ្រៀតចូលមកកពិញទឹកហ្នឹងហើយមកវាយប្រហារកពិញទឹកសងខាងណាវាអាចថាកពិញទឹកកលែងណាដែលទៅទទួលរងខ្លាំងវាហើមទៅហ្នឹងទៅបាទបើថានៅកលៀនហើមកលៀនហិងចឹងទៅបើថានៅក្លៀកហើមក្លៀកចឹងមកពកសាច់ដុំក្លៀកចឹងទៅបើថានៅអង្គហើមកអចឹងទៅអាហ្នឹងវាជាប្រភេទជំងឺ ណ <laughs> ៎ដែលពួកមេរោគ Mycobacterium ណ៎ដែលជាមេរោគរបេងហ្នឹងគឺវាយប្រហារទៅលើក្រពេញទឹកហ្នឹងធ្ងន់ធ្ងរដែលដែលក្រពេញទឹកហ្នឹងទុបទល់មិនបានណ៎ទុបទល់មិនបានដាក់ទុបទល់មិនបានវាចាប់ដើមហើមហ่ะវាចាប់ដើមហើមហ่ะណ៎ឲ្យហើមកាន់តែខ្លាំងទៅខ្លាំងទៅណ៎អាចនៅកហ្នឹងអាចនៅខាងនេះក៏បានជួងកលក្រពេញទឹកហ្នឹង3 4 5នៅហោហាយហ្នឹងទៅខាងនេះហោហាយអ៊ីចឹងមកណ៎បើអញ្ចឹងនៅឃ្លីក បាទនៅគ្លៀកនេះហើយនៅទ្រូងនេះណាវាអាស្រ័យទៅលើវារត់ទៅដល់កន្លែងណាមានរុកហ្នឹងណាបើកាត់ដល់រុកហ្នឹងវាមានចំនួនច្រើនហើយវាមានកម្លាំងខ្លាំងជាងកប៉េងទឹកហ្នឹងអញ្ចឹងវាត្រូវបង្កឲ្យលៀកនៅកន្លែងកប៉េងទឹកអញ្ចឹងវាអាចនឹងកលៀនភាកច្រើននឹងកលៀននឹងគ្លៀកឲ្យនឹងកភាកច្រើននឹងភាកច្រើនហ្នឹងមកហើយបើនិយាយពីច្រើនបំផុតទៀតវាច្រើននៅនឹងកច្រើនជាងគ្លៀកណាប៉ន្តែ3តំបន់ហ្នឹងគឺខ្លាំងជាងគេដែលត្រូវរងគ្រោះ បីតំបន់មានកមានក្លាកមានកលៀនឃើញណាបាទអញ្ចឹងវាអត់អត់រៀបទៅវិញឯងវាអត់រៀបទៅវិញបើរៀបទៅវិញបាននេះវាឈ្នះបើមិនអត់រៀបទៅវិញទេគឺវាចាញ់ហើយក៏ពេញទឹកអញ្ចឹងវាបកកការរលាករលាកទៅរលាកទៅធុំទៅធុំទៅអាសាច់នឹងចេះតែរលាកបោកមកយូរទៅទៅជាខ្ទុះទៅជាធ្លីណាក៏មានដែរណាអានឹងក៏ពេញទឹកហ្នឹងណាបាទហើយអានឹងវាអាចគ្រោះថ្នាក់ដល់ជីវិតបើមិនក្នុងករណីទៅខ្ទុះទៅធ្លីនឹងអាចគ្រោះថ្នាក់ជីវិត ប um no. ាទក៏មានណាបាទអញ្ចឹងហើយនេះជារឿងរាវខ្លះដែលចង់ឲ្យយល់ណាដល់បងបងបងអញ្ចឹងគឺវាបង្កឡើងដោយពពុះមេរោគនេះឃើញឃើញឃ្លាកឃើញណានេះរូបឃ្លាកឃើញណាឡើងឡើងឡើងបុកឡើងប៉ោងបាទអានោះស្អីរឿងហើយតែធន់ធ្ងរហើយដល់កឯជាដើមលាក់អញ្ចឹងក៏ធន់ធ្ងរដែរណាប៉ុន្តែបើសិនព្យាបាលតាន់ពេលវេលាអាហ្នឹងអត់អីទេណាប៉ុន្តែអ្វីដែលសំខាន់មួយទៀត ហូអនុអាជំងឺហ្នឹងវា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 មានលក្ខណៈបពហៈបពហិលគ្នាជំងឺហ្នឹងជួនកាលវាមិនជាជាជាការរលាកកពិនទឹកឯងវាជាការដុសសាច់កពិនទឹកណែណែអាហ្នឹងអាមួយហ៎ជួនកាលវាមិនមែនគ្រាន់តែដុសសាច់ធម្មតាទេវាជាការបង្កឡើងដោយមហារិទ្ធកោសកាមហារិទ្ធឃើញទេអាហ្នឹងវាអាចទៅមហារិទ្ធអញ្ចឹងអញ្ចឹងបានតែរឿងវាសត្វបថុយគ្រោះថ្នាក់ទាំងអស់នៅពេលដែលកើតដល់រឿងហ្នឹងហើយសត្វបថុយគ្រោះថ្នាក់ទាំងអស់ ណ៎អត់អត់ស្រួលទេអាហ្នឹងចង់បញ្យល់ជូនបងបងប្អូនអញ្ចឹងណាអញ្ចឹងរបេងកូនកដោហ្នឹងស្ដាប់ឲ្យទាន់គឺជាជំងឺរបេងដែលមេរោគរបេងនេះវាយប្រហារទៅលើកប៉េងទឹកណារហូតទៅដល់រលាកណាចាំចាំអញ្ចឹងណាចាំម្ដងគឺដោយសារឲ្យមេរោគរបេងបើសិនវាចូលទៅសួតអាហ្នឹងវាបករបេងសួតបើវាចូលទៅឆ្អឹងអាហ្នឹងបករបេងឆ្អឹងតែបើវាចូលមកកប៉េងទឹកអាហ្នឹងបង្កឲ្យមានជំងឺរបេងកប៉េងទឹកនឹងឯងដែលខ្មែរហៅថា របេងកូនកដោណាយើងហៅថា lymph node tuberculosis ណា lymph node tuberculosis អានឹងបសិនយើងនិយាយជាភាសាអង់គ្លេសណាបាទជំងឺរបេងកូនកដោផ្សេងទៀតណាជំងឺហើមកូនកដោដទៃទៀតភ័យច្រើនណាអាជួនកាលវាអាចកើតចេញពីជំងឺដុសសាច់របស់ខ្ញុំនិយាយអញ្ចឹងណាសាច់ដុសណាឬក៏មហារីកអានឹងចង់និយាយអញ្ចឹងជួនកាលវាវាមិនមែនជារបេងកូនកដោធម្មតាវាដុសសាច់នៅក្នុងអា អាកប៉េងទ okay. um, si ឹក yeah, អ okay. um. uh, uh, ាក hmm. uh, ូនក Đao ហ្នឹងណាអ so really oh, ាហ right? ្នឹងក៏ទៅហើមចឹងដូចគ្នាណាហើមដូចគ្នាចឹងអត់មានខុសគ្នាទេអូជួនកាលវាទៅជាមហារីកអាអាកូនក Đao ហ្នឹងដូចគ្នាចឹងទៀតរោគសញ្ញាវាណាអត់ខុសគ្នាទេណាអញ្ចឹងហើយបានចង់ពន្យល់ជូនបងបងប្អូនបងជ្រាបហ្នឹងណាយសូរាជដើម្បីឲ្យដឹងគេត្រូវត្រូវមិនគេត្រូវយកអាកោសកានទៅទៅប៉និិតមើលណាអឺទៅមើលវាជាសាច់ដុះវាជារបែងកូនក Đao ឬក៏វាជាកោសកម្មមហារាជឃើញណាហើយបើខ្លាំងបំផុតគេខ្លាយបំផុតដល់រឿងមហារាជហ្នឹងហ่ะអញ្ចឹងហើយបានថាសុទ្ធតែជារឿងបញ្ហាគ្រោះថ្នាក់ណាបញ្ហាគ្រោះថ្នាក់បើមិនយើងកើតែនឹងហើយណាអញ្ចឹងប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 ្អូនលោកតាល្ងាយប្រិមត្តទាំងអស់ដែលកំពុងតាមដានទស្សនាតាម Facebook ក្តីឬក៏តាមប្រព័ន្ធ YouTube ក្តីអាហ្នឹងគឺថាយើងអាចយល់ស្វ័យយល់ណាបាទអញ្ចឹងហ្នឹងបងបងប្អូនអាចយល់ហើយណាបាទអឺសុខថាតើត្រូវដោះស្រាយរបៀបមួយ បើសិនវាជាអានេះខ្ញុំចង់និយាយថាបើសិនវាជាប៉ិនិតឃើញថាវាជារបេងកូនកដោអានឹងវិធីសាស្ត្រទីមួយដែលត្រូវធ្វើនោះគឺប្រើប្រាស់អូសតនឹងទីដហើយណាអូសតអូសតរបេងហ្នឹងអូសតរបេងសួតអូសតរបេងឆ្អឹងហ្នឹងដែលយើងត្រូវប្រើប្រាស់នៅពពោះដូចបានបញ្យល់អញ្ចឹងរីហ្វាំពីស៊ីនឯជាដើមណាពីរីអឺពីរ៉ាស៊ីណាមិតឯជាដើមលហ្នឹងក្នុងខាង ក ouped លបែងគេដឹងហើយណាអញ្ចឹងគេអាចនឹងឲ្យលេបទៅ6ខែអីហូហាយដូចលបែងសួនអញ្ចឹងបាទប៉ុន្តែក៏ឡងមកវាអញ្ចេះក៏ឡងមកភាកច្រើនដែរទទួលលទ្ធផលមកការប្រើប្រះហាក់បែបដូចជាមិនបាត់មិនបាត់នឹងវាអាចថាអញ្ចេះជួនកាលការប្រើមិនដល់ដូ ណ៎មកដល់ដុសជួងកាក់គេឲ្យប្រើឲ្យឲ្យម៉ត់ចត់ព្រោះអាចជំងឺរបេងសួតក៏ឲ្យរបេងឆ្អឹងក៏ឲ្យរបេងកូនកដោក៏ឲ្យអត់មានបាត់មួយថ្ងៃទេណាបើថាត្រូវលេបហ្នឹងគឺ6ខែឲ្យជាប់គ្នាដាច់ខាតបើសិនក្នុងករណីលេបដាច់មេរោគអាចងាប់ទេអញ្ចឹងគឺត្រូវលេបសាឡើងវិញណាឧបមារបស់បាន3ខែហើយស្អាបអាចដាច់មួយថ្ងៃត្រូវលេប3ខែឡើងវិញអាហ្នឹងអញ្ចឹងប្រយ័ត្នបំផុតឯងអ្នកខ្លះគាត់ធ្វើឥតបាន បាទអ្នកគ្រូក៏លេបអត់បានណាគាត់ចាញ់ថ្នាំទៀតពេលខ្លះកម្លាំងថ្នាំហ្នឹងព្រោះធ្វើឲ្យលងាប់លងើក្អួតចង្អោបាយមិនបានអីទៀតព្រោះអាថ្នាំរបេងហ្នឹងវាមិនមែនស្រួលទេណាវាសុទ្ធតែជាប្រភេទថ្នាំដែលកម្លាំងខ្លាំងហើយត្រូវលេបដល់6ខែដើម្បីសំឡាប់មេរោគហ្នឹងបានមិនមែនមកលេបពីរលេបអីសំឡាប់មេរោគបានទេបាទលេប6ខែណាយើងត្រូវចាំអញ្ចឹងពួកថ្នាំរបេងហ្នឹងណា បាទហើយដល់ពេលយើងហូបបាយម្បានពុលឆ្នាំហ្នឹងវាទៅជាចង្ងាប់ចង្ងល់ស្គមរីងរៃអីទៀតក៏មានដែររឿងច្រើនណាហ្នឹងអ្នកខ្លះរហូតទៅដល់ចុះចាញ់ឆ្នាំណាហើយជំងឺចេះតែដាប់ទៅដាប់ទៅរហូតដល់គ្រោះថ្នាក់ក៏មានណាអញ្ចឹងហើយបានថាឥឡូវនេះអ្វីដែលខ្ញុំបាទលើកឡើងអឺដើម្បីដើម្បីបង្ហាញជូននេះគឺថាយើងប្រើប្រាស់ផលិតផលជំនួយបាទប្រើប្រាស់ផលិតផលជំនួយហើយមួយយ៉ាងទៀតនោះ យើងក៏ដឹងដែរថាមួយយ៉ាងទៀតគឺអាជំងឺរបេងកូនកដោឬក៏របេងកពិញទឹកអីហ្នឹងអាហ្នឹងគឺវាជាប្រភេទជំងឺដែលវាបន្លំទៅនឹងជំងឺដកសាច់ហើយនឹងជំងឺមហារីកណ៎ដែលវាបន្លំទៅនឹងអាជំងឺដកសាច់កពិញទឹកហើយនឹងជំងឺមហារីកណ៎ណ៎អាហ្នឹងអាចដែលវាជារឿងមួយដែលយើងមានការបារម្ភឃើញណ៎ជារឿងមួយហើយវាស្ដៀងគ្នាវាស្ដៀងគ្នាណ៎ ដូចជានេះនៅក្នុងកូលការសុខភាពដើម្បីជំនួយណាដើម្បីជំនួយដោះស្រាយឲ្យបានត្រឹមត្រូវណាហើយដើម្បីការពារកម្អួយវាកើតមានភាពធន់ងងល់តទៅមុខទៀតអានឹងគឺថាយើងត្រូវប្រើប្រាស់ផលិតផលបែបធម្មជាតិជំនួយណាហើយបើនិយាយពីរបែងកូនកណ្តោអានឹងថ្នាំលេបយ៉ាងម៉េចលេបទៅលេបទៅអត់មានតោះខុសអត់មានបញ្ហាអីទេហើយត្រូវលេបទៅតាមដូសហ្នឹងអានឹងនិយាយពីថ្នាំ តែបែរណតាមរបែងកូនកដោដែលយើងថាថារបែងកូនកដោរបែងកុពេញទឹកអីហ្នឹងណាអាហ្នឹងត្រូវលេបតាមធម្មតាទៅអាហ្នឹងមួយហើយបើសម្រាប់អ្នកដែលជាហើយជួយកាត់មេរោគវាអស់ហើយប៉ុន្តែវានៅជាឈឺអាហ្នឹងក៏ត្រូវតែមកប្រើផលិតផលដែរបាទផលិតផលខាងខ្ញុំបាទនេះមានផលិតផលដែលខ្ញុំបង្ហាញជូនមួយយ៉ាងទៀតអ្វីដែលសំខាន់របស់ផុតយើងខ្លាចនេះវាជាសាច់ដុសវាជាសាច់ដុសនៅអង្គហ្នឹងណាវិញមិនមែនជារបែងកុពេញទឹកប៉ុន្តែវាទៅជាសាច់ដុសនៅក្នុងកុពេញទឹក ហើយអ <be abandoned> <Europe> ាចដ okay. yeah. ោះនឹងវាបណ្ដាលមកពីការលូតលាស់ខុសប្រក្រតីរបស់កោសិកាឃើញទេវាបណ្ដាលមកពីគេហៅថា abnormal cell growth អញ្ចឹងយើងត្រូវព្យាបាលកោសិកាហ្នឹងឲ្យវាវិលមកធម្មតាវិញណាដើម្បីការពាលផងហ ó មួយយ៉ាងទៀតជួនកោសិកាហ្នឹងវាជាកោសិកាមហារាជដូច្នេះយើងក៏ត្រូវធ្វើយ៉ាងម៉េចឲ្យកោសិកាមហារាជហ្នឹងនៅក្នុងរត់ទៀតទៀតណាទុបទល់ដើម្បីកុំឲ្យវាវិវត្តទៅធ្ងន់ទៅដូច្នេះវាតែប្រៅប្រាស់ផលិតផលទេ ដែលខ្ញុំបាទមានប័តពិសោធន៍ផ្ទាល់ជាមួយនឹងជំងឺអស់ហ្នឹងមានតែប្រើប្រាស់ផលិតផលហុចប្រើឲ្យខ្លាំងបំផុតអត់មានប្រើលេងសើចទេយ៉ាងតិចក៏ចូល3 4 5ខែដាក់ឲ្យធ្ងន់បំផុតណាដើម្បីការពារទប់ទល់ជាមួយនឹងអាជំងឺធ្ងន់ធ្ងន់ដូចជាសាច់ដុសដូចជាកោសសកាមហារីកអីជាដើមឡ่ะផលិតផលដែលយើងត្រូវប្រើណាគឺមាន Spirogyra Namaka នេះអាហ្នឹងបោះជប៉ុនលេខ1ហើយក្នុងហ្នឹងវាមានសារជាតិបំពេញជាច្រើនឲ្យសារជាតិបំពេញទាំងអស់ហ្នឹងណា វិញមានសារធាតុបម្ផតមួយចំនួននឹងទុបតុលជាមួយនឹងណបពួកខ្វាច់ដុសឬក៏បពួកកង់សែណដូចជាបពួកបេតាការរតែននឹងក៏ជួយបពួកអ៊ហ្សេនតូហ្វីលបពួកភីកូស៊ីយ៉ានីនបពួកអាល់កាឡាញអានឹងស្អីជួយទុបតុលហ្នឹងណាហើយនឹងសារធាតុវិចារទៀតដូចជាស៊ីលីនីមអីនៅក្នុងនឹងមានស្រាច់បាទមានស្រាច់ណាអញ្ចឹងយើងត្រូវប្រើផលិតផលអស់ហ្នឹងចំណុចទី2អ្វីដែលយើងត្រូវប្រើគឺអុកស៊ីហ្សែន ការប្រើប្រាស់អុកស៊ីហ្សែនហ្នឹងក៏ទុបតុលជាមួយនឹងសាច់ដොស្ហើយទុបតុលជាមួយនឹងកោសកាមហារាជដែរណាអុកស៊ីហ្សែនហ្នឹងណាដើម្បីឲកោសកាវិលទៅធម្មតាពីព្រោះនៅក្នុងគលការសុខភាពដែលអ្នកប្រាជ្ញគេរកឃើញជាពិសេសលោកខ្ញុំមិនបានចាំឈ្មោះប៉ុន្តែគាត់ជាជុនជេតអឡាមងណាដូចជាអូតូវ៉ាត់ស្ប៊ឺកបាទគាត់ជាអ្នកទទួលបានពានរង្វាន់ណូបែលគាត់ថាជំងឺមហារាជឬកោសកាមហារាជវាគឺជាកោសកាដែលនៅបងកកឡើងដោយសារ ណែជាលេកាឬកោសកាខ្វះអុកស៊ីហ្សែនឃើញណែដូច្នេះយើងត្រូវបំពេញអុកស៊ីហ្សែនទៅជាមួយអ្វីដែលយើងត្រូវធ្វើទៅបំពេញអុកស៊ីហ្សែនទៅជាមួយឃើញណែបាទចំណុចមួយទៀតយើងប្រើប្រាស់ផលិតផលដូចជាវីតាមីន C ការប្រើប្រាស់ផលិតផលដូចជាអ៊ីស្ទើរ C នេះគឺដើម្បីប្រឆាំងទៅនឹងការរលាកពីព្រោះរលាកក្រពិ่นទឹកហ្នឹងគឺវារលាកសាច់ណត្តទៅនឹងឯងឃើញណែហើយសាច់ដុសហ្នឹងក៏វាបង្កការរលាកហើយកោសកាផ្សេងផ្សេងក៏បង្កការរលាក ដូច្នេះយើងប្រើផលិតផលរបស់ហ្នឹងម្យ៉ាងវីតាមីន C ឬក៏ហៅថា ester C ហ្នឹងវាជាពពក់វីតាមីនដែលដែលដើតួក្នុងនាមជាពពក់ anti-oxidant ណាពពក់បដិញជាតិពុលអញ្ចឹងយើងត្រូវប្រើផលិតផលរបស់ហ្នឹងបាទចាំបាច់ត្រូវប្រើប្រាស់ទឹក chlorophyll ចាំបាច់ត្រូវប្រើប្រាស់ទឹក chlorophyll ទៀតដើម្បីលាងសម្អាតឈាមណាលាងសម្អាតឈាមកុំឲ្យឈាមហ្នឹងវាកកក្រិចវាកកខ្វក់ ណ៎មួយយ៉ាងលើកកម្ពស់ទៅដល់ប្រព័ន្ធការពាផលិតផលទាំងនោះគឺចាំបាច់ត្រូវប្រើណ៎បួនមុខនឹងចាំបាច់ត្រូវប្រើច াউ លមិនបានណ៎ក្នុងក្នុងតេកតងទៅនឹងជំងឺមហារីកអឺណែរបែងកូនកដោណ៎ដែលដែលប្រើមិនតាន់ជាហ្នឹងអឺតេកតងទៅនឹងសាច់ដុសនោះក៏គេប្រើផលិតផលហ្នឹងក៏តេកតងជំងឺមហារីកល្មមហ្មងក៏ត្រូវប្រើផលិតផលនោះហ្នឹងណ៎អញ្ចឹងយើងប្រើផលិតផលរបស់ហ្នឹងគឺដើម្បីទប់ទល់ទប់ទល់ហើយជឿជាក់ ណេះជឿជាក់បបិសិនប្រើដល់កម្រិតយកមែនតេនជឿជាក់ណេះខ្លាចតែប្រើលេងសើចឲ្យតិចតួចឯហ្នឹងមិនហ៊ានថាទេណេះដូចនេះបងបងប្អូនប្អូនតងអោបាទដែលកំពុងតែទស្សនាក៏ក្តីណេះជាមួយនឹងប្រព័ន្ធ Facebook ក្តីឬក៏ YouTube ក្តីណេះបើមានបញ្ហាសុខភាពដូចបានលើកឡើងតេកតងរបែងកូនកដោឬក៏ជំងឺផ្សេងផ្សេងជាពិសេសតេកប៉ុនសាច់ដោះអីជាដើមលាក់នឹង នឹងមកក្រុមហ៊ុន NBC ក្រុមហ៊ុនមានផលិតផលគ្រប់គ្រាន់ដែលអាចជួយបានណាបាទហើយប្រើប្រាស់ទៅតាមការណែនាំយើងតមចំណីអាហារជំងឺចឹងចឹងយើងតមសាច់ណាគ្រឿងសមុទ្រណាមួនធាគ្រឿងសមុទ្រអីតមមួយចំនួនហ្នឹងដែលយើងត្រូវតមហ្នឹងក្រុមហ៊ុននឹងធ្វើការណែនាំបាទអញ្ចឹងនេះជាជំងឺមួយទៀតដែលបងបងបងអូនធ្លាប់តែដឹងធ្លាប់តែឮតែមិនទាន់ច្បាស់គឺហៅថារបេងកូនកដោដែលភាសាបច្ចេកទេសហៅថា Limnoids tuberculosis ណាបាទហើយបើសិនកើតជំងឺចឹងចឹងអីវាអាចច្រឡំជាមួយសាច់ដុះនៅក្នុង lymph node ហ្នឹងឬក៏មហារីក lymph node ហ្នឹងអញ្ចឹងយើងប្រើដើម្បីការពារហើយទៅព្រោះសុទ្ធតែរឿងមើលមិនឃើញទេណាដូចកន្លងមកច្រើនណាស់ដែលខ្ញុំឃើញណាមានបងអូនស្រីម្នាក់នោះគាត់បាទគាត់ដបងបើតាមប៉ាន់ស្មានតូចតាចទេវានៅក្នុងគ្លីកនេះ វិជារបែងកូនកដៅឬក៏ចុងកាលវិជាសាច់ដោះឬមហារីយយមិនទាន់ថាណាប៉ិនតូចតាយឯងដយយទៅព្យាបាលវាមិនត្រូវវាប៉ោងឡើងមកចំហៀងខ្លួនអញ្ចឹងបាទឡើងដុំឡើងទូលអញ្ចេះហើយគាត់ស្លាប់អាចហើយបាទហ្នឹងឃើញខ្មែរយើងណាឃើញខ្មែរយើងក្នុង Facebook ហ្នឹងហើយដូចខ្ញុំអាចប៉ាន់ស្មានថាវាមកពីជំងឺនឹងដបងតែមកពីការដោះស្រាយហ្នឹងវាអត់ត្រឹមត្រូវវាអត់បានណាតែអញ្ចឹងវាធ្ងន់បាទអញ្ចឹងឥឡូវសុំចប់ប្រធានបတ်របស់យើងប៉ណ្ណឹងទៅចប់ បាទហើយគំភ្លេចណាជួយ share video នេះតតគ្នាជាពិសេសបាទបងបងប្អូនៗដែលទស្សនាតាមប៉ុណ្ណ YouTube ហើយតាម Facebook នោះក៏ចឹងជួយ share តតគ្នាផងដើម្បីផ្ដល់ជាចំណេះដឹងឲ្យគ្រប់គ្នាណាជាពិសេសស្វែងរូមដំណោះស្រាយឲ្យបានត្រឹមត្រូវហើយបើថារอตដំណាមិនឃើញនៅអញ្ជើញមករកក្រុមហ៊ុន ABC បាទចឹងសូមអរគុណហើយសូមជម្រាបលាប៉ុណ្ណឹងហើយជួបគ្នានៅពិធីនមបត្តិក្រោយក្រោយទៀត នៅដែលជាពិធីបတ်សំខាន់សំខាន់ផ្ដាល់ចំណេះដឹងផ្នែកខាងសុខភាពបាទចឹងសូមអរគុណហើយសូមជម្រាបលាបណ្ណឹងបាទ